ទៅទៅទៅតាមមកឈឹកស្រូបមកឃើញស្រូបនឹងឯដៃវាស្រូបតែវាស្រូបតិចថ្ងៃនេះថ្ងៃទីប្រហែលថ្ងៃនេះមកថ្ងៃទី20ខែ10 2020ប្រហែលជា3ខែ4ទៅទៅទៅតាមមកឈឹកស្រូបមកឃើញស្រូបនឹងឯដៃវាស្រូបតែវាស្រូបតិចថ្ងៃនេះថ្ងៃទីប្រហែលថ្ងៃនេះមកថ្ងៃទី20ខែ10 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 2020ប្រហែលជា3ខែ4ខែដែរ